បញ្ជូនមកព័ត៌មានប៉ានាធីវីបានជម្រាបជូនរយៈទីទី2បាទអរគុណឥឡូវយើងបញ្ចប់តែប្រប៉ុណ្ណេះបាញ់បាញ់នេះគឺព័ត៌មានក្តៅមែនមកក្តៅទាំងព័ត៌មានបាទក្តៅទាំងអ្នកទយោព័ត៌មានចាអរពីលិតមានរឿងអីនៅក្នុងដៃដែរខ្ញុំមានរឿងមួយនេះតាក់ទងទៅនឹងបច្ចៅអធិការវត្តហើយជាមួយនឹងប្រសងនឹងមានបញ្ហាទំនាស់បាទអញ្ចឹងថាបានថាថ្ងៃបុណ្យទានជុំជោគេហៅរក្សាចិត្តជ្រះថ្លាពុទ្ធបរិស័ទពុទ្ធបរិស័ទលោកបានគេហៅថាសម្អាតចិត្តទៅហើយបាទដើម្បីទៅវត្តទៅវាហ្នឹងហើយតែសម្រាប់ស្រែបុណ្យខ្លះមួយចំនួនតូចទេបាទធ្វើឲ្យបងប្អូនប្រជាពុទ្ធបរិស័ទលោកមិនបានសុបាយចិត្តបាទនៅខាងបន្ទាយមានជ័យប្រិមិត្តបាទបន្ទាយមានជ័យបច្ចៅអធិការវត្តព្រះពលាបាទនៅក្នុងយប់ថ្ងៃជុំធំបាទទី1នឹងតែម្ដងបាទទី1តុលាឆ្នាំ2024បានចាក់សោកត់បាទយកស្បុននឹងអីវ៉ាន់របស់ប្រសងមួយអង្គទៀតដែលសំស្នាក់នៅរៀនសូត្របាទទៅបោះចេញទៅខាងក្រៅហើយក៏คลายទៅជាបញ្ហាទំនាស់ពាក្យសម្ដីបាទឈានទៅដល់មានការប្រើប្រាស់អំពើហិង្សាបាទរវាងប្រសង3អង្គនិងបច្ចៅអធិការវត្តបាទព្រះពលានឹងតែម្ដងហើយរហូតទៅដល់បច្ចៅអធិការវត្តព្រះពលានឹងមានបញ្ហារបួសទៅទៀតបាទមានបញ្ហារបួសទៅទៀតអញ្ចឹងហើយក៏មានការសម្រេចចិត្តចាប់ផ្សឹកប្រសង3អង្គនោះដែលធ្វើឲ្យបច្ចៅអធិការវត្តរបួសហើយក៏បញ្ជូនទៅខាងប៉ោះបាទតែខាងកងកម្លាំងឲ្យចាត់ការទៅតាមនីតិវិធីច្បាប់មានកាមេរ៉ាសុវត្ថិភាពដែរប្រិមិត្តបាទនេះជាដើមហេតុបច្ចៅអធិការវត្តនឹងមិនដឹងចុះលោកមានកំហឹងខឹងអីទេលោកបោះឲ្យវ៉ែវ៉ាន់ហ្នឹងប្រសង3អង្គទៀតនោះដែលលោកសុំមកស្នាក់នៅរៀនសូត្រនៅកត់បាទបោះឲ្យវ៉ែវ៉ាន់ចោលអញ្ចឹងទៅហើយដល់មានការខឹងសម្បាហ្នឹងរឿងនៅខាងក្រៅខាងក្រោយខ្នងផ្ទៃខ្នងទៀតក៏យើងមិនដឹងដែរក៏ប៉ុន្តែគ្រាន់តែជារូបភាពមួយនេះវាធ្វើឲ្យខូចតម្លៃពុទ្ធសាសនាចា៎បាទធម្មតាពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋហើយបងប្អូនប្រជាពលរដ្ឋស័ក្តិលោកតែងតែទៅរោស្រែបន់នៅវត្តនឹងឯងបាទភ្ជុំភ្ជោបន់ទៀនទាំងចូលឆ្នាំទាំងថ្ងៃសិលបោសត់អីហ្នឹងតែទៅវត្តហើយប្រសងលោកតែងតែអប់រំទូមានណាខន្តីណាញោមខន្តីខីរស័កលង្ការោខន្តីគឺជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញណែណែណែឃើញទេបាទប្រិមិត្តអូបាទព្រួតវាយបច្ចៈអតិកាហ្មងបាទនេះខន្តីអូសង្គ្រាមណាលោកនេះមិនដឹងលោកលើកពីប្រមាណទេចឹងមានន័យថាលោក3អង្គព្រួតវាបច្ចៈអតិកាវត្តមួយអង្គបាទអូយអញ្ចឹងគេថាអញ្ចឹងប្រិមិត្តរឿងនេះគឺមិនឲ្យគួរកើតមានទេប្រិមិត្តណាសង្គ្រាមលោកនេះគេពេលផ្សាយទៅយើងតាក់តងទៅក្រុមការងារគាត់តែចង់ដឹងឫសគល់ណាថាមូលហេតុអីបាទដូចអញ្ចឹងទៅខ្ញុំវាអត់តន់អស់ចិត្តបាទអត់តន់អស់ចិត្តក្នុងថាមូលហេតុអីព្រោះហេតុនេះមួយនេះមួយវាត្រូវតែមានហេតុមានផលហើយគ្រប់រឿងទាំងអស់បាទតើអីតែឥឡូវជិះពាក់បងប្អូនសិនលោកពិនិត្យជួយមូលហេតុបាញ់មិញហ៎រឿងបាញ់មិញនេះគឺមូលហេតុដែលសារបច្ចាអធិការលោកក៏បោះអាដែលនៃសំភារៈចាអត់ចង់និយាយថាអាមុនហ្នឹងព្រោះនៅសុកសុកមិនអាចទៅបោះហ្នឹងហើយអាចមានអីមួយទៀតហ្នឹងវាអាចមានអាក្រួយរឿងបោះហ្នឹងទៅទៀតបាទបោះក្រោយហ្នឹងទៅទៀតអញ្ចឹងរឿងនេះក៏ខាងពុទ្ធបរិស័ទលោកក៏មិនសក់ចិត្តដែរណាពុទ្ធបរិស័ទលោកអត់សក់ចិត្តរឿងផ្សឹកប្រសង3អង្គដែលប្រើអំពើហិង្សាហ្នឹងតែមានប្រហែលជាមានតែ30នាក់ទេបាទតវ៉ាកុំឲ្យផ្សឹកហើយកុំឲ្យបញ្ជូនទៅខាងកងកម្លាំងដែលចាត់ការទៅតាមនីតិវិធីច្បាប់ណាអញ្ចឹងរឿងហ្នឹងវាមានភាពបន្តទៅទៀតបាទ
ចាំតភាកពេលក្រោយទៀតចាអរគុណឥឡូវទស្សនិកជនខ្ញុំចង់បង្ហាញអារម្មណ៍ទស្សនិកជនទៅកលែកមើលការធ្វើដំណើររបស់បងប្អូនវិជាពលរដ្ឋខ្មែរយើងនេះឱកាសបុណ្យភ្ជុំបុណ្យនេះវិញម្ដងឬក៏កម្មវិធីបុណ្យជាតិធំធំដែលប្រជាជនខ្មែរយើងទាំងអស់គ្នាសម្រាប់ធ្វើដំណើរទៅតាមដងផ្លូវនានាទៅតាមគោលដៅរៀងៗខ្លួនតើបញ្ហានោះវាបានល្អប្រសើរឬក៏នៅឡើយទេខ្ញុំជឿជាក់ថាគ្រប់បណ្ដាអាជ្ញាធរទាំងអស់ហ្នឹងគឺលោកតែងតែគេហៅថាអប់រំណែនាំប្រជាពលរដ្ឋទាំងអស់គឺឲ្យគ្រប់ច្បាប់ចរាចរណ៍ក៏ប៉ុន្តែតកតងជាមួយនឹងការគ្រប់ច្បាប់ចរាចរណ៍នេះគឺมันអាចស្មើគ្នាទេមិនអញ្ចឹងឯងលោកប្លុតបងប្អូនខ្លះក៏គាត់ទទួលជ្រាបបងប្អូនខ្លះទៀតក៏អត់ដឹងអីតតែសោះឧទាហរណ៍ថាតើកំនោះពណ៌លឿងដែលគេកាត់តឹងផ្លូវគេគូឡើងដើម្បីអីកំនោះពណ៌សគេធ្វើឡើងដើម្បីអីហេតុអីកំនោះខ្លះក៏វាគូជាប់គ្នារហូតហេតុអីកំនោះខ្លះទៀតក៏ដាច់អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់គឺស្វែងយល់ចំណុចត្រង់ហ្នឹងដើម្បីអីដើម្បីឲ្យការធ្វើដំណើររបស់យើងហ្នឹងគឺទៅទាំងគេទាំងយើងគឺទៅដោយរលូនទៅដោយអត់មានគេហៅថាអារម្មណ៍តានតឹងហើយជាពិសេសការបើកបរត្រូវកន្លងផ្លូវនីមួយនីមួយដោយរូបភាពនេះជាក់ស្ដែងគឺរូបភាពដែលបានកាត់ឡើងនៅផ្លូវជាតិលេខ2បានន័យថាកន្លងដែងត្រូវម៉ូតូហើយនិង PassApp គាត់ធ្វើដំណើរហ្នឹងគឺត្រូវបានឡានគាត់ទៅប្រើប្រាស់ដែរហើយកន្លងខាងឆ្វេងដែរដែលជាកន្លងសម្រាប់ភិក្ខុម្ខាងដែលគាត់មកទៀតហ្នឹងគឺអត់បានទេដោយសារអ្នកទៅខាងនេះ3ជួរលោកផលិតមើលរូបភាពនេះគឺអ្នកមកគេទៅតាមណាលោកផលិតឆ្ងល់អត់បាទចាអ្នកមកគេមកតាមណាឥឡូវមកតាមណាមកបិទចិត្តអស់មកមានតែទៅអត់មានមកណាបាទអកតានេះហើយគឺជាកតាដែលធ្វើឲ្យការធ្វើដំណើរនៅពេលបុណ្យទានម្ដងម្ដងគឺជួបការពិបាកមែនតើមួយវិញទៀតតកតងជាមួយនឹងផ្សារញឹកពេកលោកផលិតផ្សារនៅលើចិញ្ចើមផ្លូវនេះគឺញឹកពេកផ្លូវជាតិលេខ2នេះគឺបើនិយាយពីស្ថានភាពមុនបច្ចុប្បន្ននេះគឺខុសគ្នាខ្លាំងឥឡូវនេះគឺផ្លូវល្អហើយចាកន្លែងខ្លះក៏2កន្លងកន្លែងខ្លះក៏1កន្លងអញ្ចឹងខ្ញុំគិតថាសម័យនេះគឺលែងមានកត្តាផ្លូវទៀតហើយពុយពួកផ្លូវស្អាតគ្រប់កន្លែងទាំងអស់គឺកត្តាមនុស្សតែម្ដងយានយន្តក៏ទំនើបទំនើបទៀតលោកពីឡុតណាឥឡូវបងប្អូនយើងជិះសាឡានកោះកេះថ្មីថ្មីជាងហ្នឹងទំនើបតែរថយន្តពេលខ្លះមកយើងអ្នកបើកអត់ទំនើបផងចាឥឡូវបងប្អូនគួរថាតើយើងគួរត្រូវតាធ្វើដំណើររបៀបអត់របៀបអញ្ចឹងដល់ពេលណាទៀតយើងគួរតាសួរខ្លួនឯងណាព្រោះជាជាងការបដោះតិចបដោះទៅខាងរាជរដ្ឋាភិបាលតិចបដោះទៅខាងក្រសួងនេះតិចបដោះទៅខាងក្រសួងនោះប៉ុនអត់បដោះខ្លួនឯងហ្នឹងហើយបងប្អូនត្រូវចេះបដោះខ្លួនឯងដែរហើយខ្ញុំគិតថាបងប្អូនប្រហែលជាធ្លាប់រិះគន់គេដែរអ្នកដែលធ្លាប់អ្នកបើកចេះមានទូរស័ព្ទគ្រប់គ្នាបណ្ដាញសង្គមអីហ្នឹងបាទអូឲ្យតែគេឃើញគេអដេញណែជីខុសកលងខុសអីណាអូរិះគន់ណាស់សែទៅទៀតតែពេលខ្លួនឯងចឹងដែរណាបន្ទោសអ្នកណាមិនមិនមែនម្នាក់ណានេះក៏មិនមែន2អ្នកដែរសឹងតែគ្រប់គ្នាបាទសឹងតែគ្រប់គ្នាបាទអញ្ចឹងវាបង្ហាញអំពីសិលធម៌របស់យើងបាទពីតម្លៃរបស់យើងអ្នកបើកបរដោយបងប្អូនគាត់តែងតែនិយាយហើយគាត់ថារថយន្តវាថ្លៃក៏ប៉ុន្តែអ្នកបើកបរហ្នឹងវាមិនថ្លៃដោយរថយន្តទេបាទតម្លៃរាប់លានដុល្លារក៏ដោយបើយើងបើកបរខុសច្បាប់ចរាចរណ៍វាទៅទៅតឹងទឹះគេអញ្ចឹងវាអស់តម្លៃមិនបានគេបើកអាកូរ៉ាឡាកញ្ចាស់បាទតម្លៃប្រព័ន្ធជាងផងណាអឺគណៈដែលយើងបើករាប់ម៉ឺនដុល្លារប៉ុន្តែយើងអត់មានគ្រប់ច្បាប់ចរាចរណ៍គ្រប់សិទ្ធិអ្នកដតីយើងទៅច្រឡំខាងអញ្ចឹងអាហ្នឹងគឺបង្ហាញបើគេថតអាផ្លាកលេខនឹងទៀតវាខ្មាស់គេពេញហ្នឹងបើទោះបីមិនបានឃើញមុខយើងក៏ដោយឃើញតែផ្លាកលេខឡានយើងក៏មិនប្រាប់អីឡានណាពួកម៉ែខ្ញុំតាបាទអញ្ចឹងវាអញ្ចឹងឬនឹងបងប្អូនបាទហើយមួយករណីទៀតសហការីករណីនេះគឺជាករណីដែលកំពុងតែផ្ទុះពេញបណ្ដាញសង្គមតាំងពីកាន់បិណ្ឌរហូតដល់ភ្ជុំបិណ្ឌមកដល់ករណីនេះគឺមហាជនជាច្រើនក៏គាត់បានបញ្ចេញយោបល់ក៏សម្ដែងការហួសចិត្តហើយគាត់ខ្លោចចិត្តទីមួយអាណិតក្មេងដល់ដឹងអីទី2គាត់ឆ្ងល់ថាតើឪពុកម្ដាយកំពុងគិតអីលោកប្លុតរូបភាពនេះបាទ
រូបភាពដែលកំពុងតែបងប្អូនកំពុងតែឃើញនេះមិនមែននៅប្រទេសណាគឺនៅប្រទេសយើងហ្មងណាងាខ្ញុំឃើញបណ្ដាញសង្គមគាត់ share តតគ្នានៅប្រទេសយើងហើយយើងអត់ដឹងស្មានថាមានទេមានអញ្ចឹងឯងបាទហើយមិនដឹងជាគាត់គិតថាយ៉ាងម៉េចបាទមិនដឹងជាគិតយ៉ាងម៉េចឪពុកនឹងម្ដាយនឹងឬក៏កូននឹងពលឡានណែខ្ញុំគិតមួយទៀតណាហើយក៏ពលឡានក៏មិនត្រូវធ្វើអញ្ចឹងយើងបើកកញ្ចក់ទៅបាទបើកកញ្ចក់ទៅហើយក្មេងៗគ្នាអត់ដឹងអីទេឪពុកម្ដាយដាក់អញ្ចឹងសប្បាយណាចុះឧទាហរណ៍បកាណាមួយជិះទៅមុខហើយវាមានឧបទ្ទវៈហេតុអីមួយយកម្ដាយឪពុកខាងអ្នកបើកឡានតកនោះគាត់ចាប់ប្រាំងបាទធ្លាក់មកទៅចាប់ប្រាំងវាចាប់ដាំទឹកទឹកហើយវាមិនត្រូវមកបបមកវិញអញ្ចឹងកូនណាបើជាអ្នកទទួលរងគ្រោះណាកំពុងបាក់ពីខោបាទតកតុយគ្នាបាក់បតកតុយគ្នាហើយបើមកធ្វើដូចរំភើយផាយផាត់បាទដូចជាមិនអីនៅបញ្ហាល្អណានេះគឺជាបញ្ហាមួយដែលយើងត្រូវគិតបាទក្នុងនាមយើងជាអ្នកបើកបរក្មេងៗគ្នាអត់ដឹងអីទេឲ្យជិះចឹងសុបាយណាលះហើយលះហើយបាទលះហើយលះហើយក៏ប៉ុន្តែគ្រោះថ្នាក់ខ្លាំងណាស់ពេលមិនណាបាទចឹងកុំចេះតែកុំចេះតែបាត់ទៅហើយបាទរឿងនេះបាទជារឿងមួយដែលយើងត្រូវគិតគូរពិចារណាឡើងវិញបងប្អូនជួយ comment មកបន្តិចមើលបាទស្គាល់ម្ចាស់ឡានទេបាទបើជួយម្ចាស់ឡានប្រហែលជាគាត់បានដឹងហើយម្ចាស់ឡានណាបាទអញ្ចឹងណាឥឡូវធ្វើម៉េចឧទាហរណ៍ជីទៅវាបថុចញុចអីណាមួយឬក៏ឆ្កែរត់កាត់ឡានបើពុកនោះចាប់ប្រាំងមកទៅវាមានគ្រោះថ្នាក់បាត់ហើយបើសិនជាគាត់ទៅមុខដោយសុវត្ថិភាពគឺគេហៅថាសំណាងមួយក្នុងមលានគ្រោះថ្នាក់បាទព្រោះនេះមិនជឿងធម្មតាខ្ញុំមិនដឹកស្មានថានៅប្រទេសយើងខ្ញុំនិយាយមែនហ្មងបងប្អូនខ្ញុំមិនដឹកស្មានទេប៉ុន្តែគឺមានពិតមែនហើយលើកទី1ដែលខ្ញុំឃើញទស្សនវិជ្ជាបែបហ្នឹងលើពីលត់ខ្ញុំអត់ឃើញពីមុនមកទេបាទចាប្លែកមែនតើអរគុណណាស់ប្រិមិត្តនិងកញ្ញាជាទីមេត្រីពេលវេលារបស់យើងក៏ដល់ដែរសម្រាប់វគ្គទី3វគ្គទី4ខ្ញុំបាទនឹងជម្រាបជូនតទៅទៅនឹងព្រឹត្តិការណ៍កីឡាធំធំនៅកម្ពុជាដែលហងមាសរៀបចំបាទសហការជាមួយនឹងសហព័ន្ធកីឡា Kickboxing កម្ពុជាទី1គឺមហាព្រឹត្តិការណ៍ Asian Kickboxing បាទ2024ទី2បាទព្រឹត្តិការណ៍របស់យើងដែលរៀបចំរៀងរាល់សប្តាហ៍ Extreme Cambodia គុនខ្មែរបាទអញ្ចឹងពេលនេះសូមពេលសម្រាប់បន្តិចសិនបាទពីពិសេសអ្នកក្រុងបាទលេខក្រុងស្វាយរៀងឯល្បីល្បាញណាស់បាទអញ្ចឹងផ្ដាំសួរសុកទុកអ្នកស្វាយរៀងផងបងប្អូនអើយបាទអូលេខមែន TV បាទចាលេខណេះលេខមែនលេខហើយវាមានអារៀមអារៀមស្រិចស្រិចទៀតណាបាទភ្លៀងកំហុកខ្លាំងខ្ញុំតាក់តងទៅក្រុមការងារហ្នឹងគឺកំហុកខ្លាំងជាង1ម៉ោងតាំងពីម៉ោង3ម៉ោង4ទៀតភ្លឺដល់ម៉ោង9យប់គឺភ្លៀងរហូតមិនទៅណាទេចុះម៉ោង3ម៉ោង4ទៀតភ្លឺដល់ម៉ោង9ព្រឹកបាទអញ្ចឹងម៉ោង3ភ្លឺដល់ម៉ោង9ព្រឹកចាដល់ពេលម៉ោងអានេះម៉ោង10អីរៀងសក់ទៅវិញហ៎ចារៀងស្បាយតែមកដល់ថ្ងៃនេះគឺធម្មតាវិញហើយនេះថ្ងៃម្សិលមិញណាបាទម្សិលមិញអញ្ចឹងប្រពេចប្របាច់បន្តិចហើយបងប្អូនអ្នកខាងស្វាយរៀងអើយតែមូលហេតុហ្នឹងគឺបានដឹងច្បាស់ហើយមូលហេតុហ្នឹងគឺកត្តាដោយសារតែកត្តាមនុស្សបាទកត្តាមនុស្សហ្នឹងយ៉ាងម៉េចប្រិមិត្តបើតាមក្រុមការងាររបស់យើងប្រចាំខេត្តស្វាយរៀងលោកបានជំរាបជូនថាអញ្ចេះគឺទី1ដោយសារតែមានការស្ទះសម្រាមតាមមាត់លូហើយស្ទះសម្រាមមាត់លូនឹងដោយសារតែសម្រាមទៅខ្លួនវាឬក៏មិនដោយសារតែការទុកដាក់សម្រាមបងប្អូនប្រជាប្រដ្ឋនៅក្នុងក្រុងហ្នឹងมันមានស្ដាប់ធ្នាប់បាទហើយមួយទៀតគឺកង្វះអនាម័យនឹងតែម្ដងបាទអញ្ចឹងបានធ្វើឲ្យសម្រាមវាស្ទះលូហើយមួយទៀតបងប្អូនប្រជាប្រដ្ឋលុបអាថ្លុកដែលជាបលាយតូចតូចនៅតាមមុខផ្ទះរៀងរៀងខ្លួនហើយខ្លះហ្នឹងក៏មិនបានដាក់លូហើយដល់តែពេលមិនបានដាក់លូវាធ្វើឲ្យទឹកមកវាចោលចាវាមិនដឹងវារត់ទៅណាបាទវាមានអាចោលហ្នឹងហើយចុះដល់ពេលលិចណាលិចយើងហ្នឹងបាទអញ្ចឹងនេះគឺជាបញ្ហាមួយដែលបងប្អូនប្រជាពលរដ្ឋក៏ត្រូវមានការចូលរួមសហការជាមួយនឹងអាជ្ញាធរនៅក្នុងក្រុងដូចគ្នាដែរបាទថ្នាក់ដឹកនាំខាងលើ
ខាងខេត្តនោះលោកក៏ខំប្រឹងហើយបងប្អូនដែលអត់ជួយជោគជួយចែវពិបាកអ្នកណាពិបាកបងប្អូននឹងឯងបាទពិបាកបងប្អូននឹងឯងអញ្ចឹងទី1បាទគិតឡើងវិញតកតងទៅនឹងបញ្ហាសំរាមបាទយើងទុកដាក់ឲ្យបានស្អាតបាទមានឡានសំរាមឡានអីយើងដាក់ទៅបាទហើយបើមិនទាន់ឡានសំរាមមកយើងមានអាធុងសំរាមរបស់យើងដាក់មុខផ្ទះទៅកុំឲ្យវាទៅស្ទះអាមាត់លូនឹងហើយដល់តែពេលស្ទះមាត់លូវាធ្វើឲ្យពិបាកអញ្ចឹងបាទនៅផ្សារនៅផ្សោនអ្នកលក់ហ្នឹងក៏មុខស្អុយដែរបាទមុខជូរហើយអ្នកដែលទិញក៏មិនហ៊ានចេញទៅខាងក្រៅផ្ទះដែរចាប់ដើមមើលទូទឹកកកមើលរបស់ទុកមានអកមានម៉ាំហ្នឹងហើយដាក់ទៅហ្នឹងតាំងគេទាំងយើងនេះទៅលុយទឹកអញ្ចឹងនេះលុយទឹកហើយនេះគេថាអត់លុយក៏មានលុយដែរបាទអញ្ចឹងបងប្អូនអាជីវករទាំងឡាយស្រួងសម្ញាំហ្នឹងគឺសំខាន់ណាស់ឥឡូវយើងមើលតែនៅក្នុងឡាបូលាងដៃនៅផ្ទះយើងគ្រាន់តែមានកាក់អាហារអីបន្តិចចូលហ្នឹងក៏វាស្ទះស្ទះបាត់ទៅហើយឬក៏បន្ទប់ទឹកយើងកន្លែងកន្លែងបោះហូរទឹកហ្នឹងមានសក់មានអីក៏ស្ទះទៅហើយចុះតម្រាំសម្រាមទាំងខំទាំងថងអញ្ចឹងតែបងប្អូនចូលរួមទាំងអស់គ្នាបានធ្វើឲ្យគេហៅថាតំបន់របស់យើងហ្នឹងអាចល្អប្រសើរឡើងទៅបានជាតិក្នុងឱកាសនេះខ្ញុំសូមជូនហតញូមួយបន្តិចលោកពិលឹកក្រុមការងារក្តៅចាគឺយើងមានករណីឆេះមួយក្រុមការងារយើងក៏ផ្ញើមកខាងសន្តិសុខចាដែលមានបងស្រីសុខាដែលគាត់ជាអ្នកដឹកនាំក្រុមការងារហ្នឹងគឺគាត់បានផ្ញើមកគឺតាក់ទងជាមួយនឹងករណីឆ្លងចរន្តអគិសនីទុសេឆេះចាប៉ុន្តែឥឡូវនឹងអត់ទាន់គេហៅថាជាស្ថានភាពធ្ងន់នេះទេព្រោះដែលសាខាជំនាញពលតកីភ័យគាត់បានចូលមកដល់ចាដូចមិនខាងអំពៅនេះទៅប្រានេះណានៅផ្លូវបេតុងចិត្តផ្សារបឹងផលិតនៅក្នុងខណ្ឌច្បារអំពៅអូមិនអញ្ចឹងឃើញមេប៉ោះខាងបីប្រាបាទចាហ្នឹងហើយហ្នឹងហើយត្រឹមត្រូវហើយគឺឥឡូវហ្នឹងគឺពួកគាត់អន្តរាគមន៍តាន់ពេលវេលាគឺបានន័យថាមិនឆេះអីខូចខាត់ខ្លាំងខ្លាឬក៏រៀលដាទៅដល់ផ្ទះប្រជាប្រដ្ឋចិត្តខាងឬក៏យុជីវិតនៅឡើយទេបាទចាអញ្ចឹងយ៉ាងណាក៏ខាងអាជ្ញាធរមូលដ្ឋានគាត់មានការទៅចូលទៅជួយដូចគ្នាដែរបាញ់មិញឃើញលោកមេប៉ោះលោកស្វាយតារាបាញ់មិញនេះបាទប្រិមិត្តនេះកញ្ញាជាទីមេត្រីឥឡូវនេះបាទមេគាត់ទៅឆាតមកបាញ់មិញនេះបាទបាទលោកបានforward នេះបាទរយៈពេល3ថ្ងៃនៃពិធីបន់ជុំបិណ្ឌនេះបាទកាត់ទទួលបានភ្ញៀវទេសចរ 80,000 នាក់ហ្នឹងគឺយើងបានជំរាបជូនហើយជំរាបជូនហើយអរគុណមេរិទ្ធីបាទមេបាទតាមដានការ live របស់កូនចៅ